បាទជំរាបសួរនិងសួស្តីទៅកាន់អ្នកដែលកំពុងទស្សនាវីដេអូនេះជាពិសេសអ្នកដែលកំពុងរៀនជប៉ុនទាំងអស់គ្នានឹងឲ្យដោយសារយើងរៀនកតាកណាហើយអញ្ចឹងអានេះខ្ញុំសូមនិយាយរៀងពីនេះពីនោះពីជប៉ុនតិចណានឹងអ្នកទាំងអស់គ្នានិយាយលេងសើចនិយាយរួមទៅជប៉ុនគឺការយកឃើញរបស់គេការឮសំឡេងរបស់គេក៏ខុសពីខ្មែរយើងដែរអញ្ចឹងអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំសំឡេងឆ្កែព្រុសហើយសំឡេងឆ្មាម្ដងអញ្ចឹងបើជាជប៉ុនគេហៅថាសំឡេងឆ្កែយំហើយឆ្មាយំហ្នឹងហើយអញ្ចឹងខ្មែរយើងធម្មតាមិនវូហ្នឹងហើយឆ្កែវូតែនៅពេលជប៉ុនតែយើងនិយាយវូគេស្ដាប់បានទេគឺវ៉ាំងឬក៏វ៉ាន់អាហ្នឹងសំឡេងឆ្កែយំរបស់ជប៉ុនរីឯឆ្មាវិញឆ្មាមិនម៉ាវដល់ទោះបីម៉ាវមិនក៏ដោយក៏ជនជាតិជប៉ុនគេថាញ៉ាក៏ប៉ុន្តែសំឡេងសត្វយំហ្នឹងយើងសរសេរហីរ៉ាកាណាក៏បានដែរប៉ុន្តែជាទូទៅគឺគេសរសេរកាតាកាណានឹងអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចចំណាំពាក្យនឹងពីរបានគឺវ៉ាងឬក៏ញ៉ាជាចុងក្រោយខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាត្រូវចំណាំឆ្កែជប៉ុនក៏ដោយឆ្កែខ្មែរក៏ដោយមួយខាំគឺ4ជាគោមដូចគ្នាអរគុណច្រើនអ្នកទាំងអស់គ្នាដែលទស្សនាវីដេអូនេះស៊ុយគីណេ